ជំពូកទី30ពួកសាសដីនៅថ្ងៃចុងក្រោយនឹងត្រូវបានបញ្ជាឲ្យប្រែកចិត្តមករកព្រះគ្រីហើយនឹងបានរាប់ជាមួយនឹងវងអ៊ីស្រាអែលប្រមាណជាឆ្នាំ34ដល់35គ្រិស្តសករាជចូលប្រងស្តាប់អល់សាសដីអើយហើយលើព្រះបន្ទូលនៃព្រះយេស៊ូជាព្រះរាជបត្រានៃព្រះដែលមានប្រជញ្ញរស់នៅចောင်း ដែលត្រង់បានបញ្ជាឲ្យខ្ញុំនិយាយអំពីអ្នករកគ្នាត្បិតមើចត្រង់បានបញ្ជាខ្ញុំឲ្យសរសេរថាឲ្យអស់ទាំងពួកសាស្ត្រដតៃអើយចូលអ្នករកគ្នាបែរចេញពីអង្គើទូចរដ្ឋរបស់អ្នកចោហើយចូលប្រាជ្ញចិត្តពីអង្គើអក្រក់របស់អ្នកពីអង្គើកុហកនឹងការបកបញ្ឆោតរបស់អ្នកនឹងពីអង្គើសហៃស្មន់របស់អ្នកនឹងពីអង្គើខ្ពើមឆ្អើមដល់សំងាត់ទាំង lain របស់អ្នកនឹងពីការគោរពរូបព្រះរបស់អ្នក នៅពីអំពើឃាតកម្មរបស់អ្នកនៅពីអូបៃកលផ្នែកសំងរបស់អ្នកនៅពីការឈ្នាននេះរបស់អ្នកនៅពីការដណ្ដើមប្រជែងរបស់អ្នកនៅពីអំពើទុច្ចរិតនៅអំពើខ្ពើមឆ្អាមគ្រប់បែបយ៉ាងរបស់អ្នកចោលហើយចូលមករកយើងហើយទទួលបន់ជ្រុំទឹកដោយនៅនាមយើងចោលប្រយោជន៍ឲ្យអ្នករាល់គ្នាអាចបានទទួលការបដិបាបទាំងឡាយនៅក្នុងអ្នករាល់គ្នាហើយបានពុះពេញទៅដោយព្រះវិញ្ញាណបរិសុទ្ធប្រយោជន៍ឲ្យអ្នករាល់គ្នា អាចបានរាប់ជាមួយនឹងរាសយើងគឺជាវងអ៊ីស្រាអែល